like a Hellcat. អូខេសួស្តីបងប្អូនអ្នកសូមស្វាគមន៍កាន់ Channel Cake មនីអនឡាញម្ដងទៀតហើយអូខេថ្ងៃនេះខ្ញុំមានដំណឹងល្អហើយក៏មានអ្វីដែលពិសេសដែលចង់ចែកមលែកពុកម៉ែបងប្អូនអ្នកគ្នាដែរអូខេកម្មវិធីខ្មែរគឺខ្មែរយើងកម្មវិធីថ្នោតញូគឺបានត្រឡប់ធ្វើការរកលុយអូខេដោយសារចិត្តដល់រដូវបុណ្យអុំទូកខាងមុខនេះគឺកម្មវិធីថ្នោតញូគឺបានមានការប្រម៉ូសិនពិសេសនៅក្នុងការប្រម៉ូសិនហ្នឹងគឺនិយាយទៅការដាក់ប្រម៉ូសិនលុយនៅក្នុងកម្មវិធីថ្នោតញូមួយហ្នឹងគឺ100,000ហ្នឹងហើយអញ្ចឹងពួកម៉ែបងប្អូនទាំងអស់គ្នាឆាប់រួនឡើងធ្វើការរកលុយជាមួយនឹងកម្មវិធីថ្នោតញូទាំងអស់គ្នាព្រោះអីដឹងស្រាប់ហើយបងប្អូនមួយចំនួនខ្លះគាត់បានធ្វើការរកលុយជាមួយនឹងកម្មវិធីថ្នោតញូមួយហ្នឹងគឺអាចរកបានពិតៗហើយដកតាមវិញបានអូខេហើយក៏អាចបញ្ចូលការទូរស័ព្ទបានដូចគ្នាដែរអូខេតោះឥឡូវយើងធ្វើការដំឡើងតែម្ដងទៅចូលទៅកាន Play Store ហ្នឹងហើយ search ឈ្មោះថាថ្នោតញូខ្មែរហ្នឹងទៅឬក៏អាចចុចនៅខាងក្រោមវីដេអូរបស់ខ្ញុំតែម្ដងក៏បានដែរអូខេហ្នឹងហើយអញ្ចឹងខ្ញុំបានដំឡើងកម្មវិធីហ្នឹងរួចហើយអូខេទៅពុកម៉ែបងប្អូនទាំងអស់គ្នាចូលមកកាន់កម្មវិធីហ្នឹងដំបូងគឺវាលោតជាទម្រង់បែបហ្នឹងអូខេអញ្ចឹងពុកម៉ែបងប្អូនទាំងអស់គ្នាអាចជ្រើសរើសណាអូខេចឹងអង់គ្លេសក៏បានខ្មែរក៏បានហើយស្រ័យលើពុកម៉ែបងប្អូនចេះអីគឺរើសនឹងទៅអូខេអញ្ចឹងមកដល់កន្លែងតម្រងនេះគឺគេលុយពិធីបុណ្យអុំទូក100,000 ដុល្លារឈ្នះរង្វាន់ធំអូខេអញ្ចឹងយើងទៅអូខេហ្នឹងហើយអញ្ចឹងមកដល់តម្រងនេះគឺសម្រាប់តែពុកម៉ែបងប្អូនទាំងគ្នាមាន account ថ្នោតញូស្រាប់ទេគឺអាចសាបអំពេញលេខសម្ងាត់ហ្នឹងគឺគាត់អាចចូលបានហើយគាត់ចុចតែកន្លែងចូលគណនីហ្នឹងទៅជាការស្រាច់ហើយតែអ្វីដែលសំខាន់គឺសម្រាប់ពុកម៉ែបងប្អូនទាំងគ្នាអត់ដែរអត់តន់បានចោះឈ្មោះជាមួយនឹងកម្មវិធីមួយហ្នឹងអូខេគឺចុចនឹងកន្លែងខាងក្រោមមួយនេះខ្ញុំសូមចុចកន្លែងចោះឈ្មោះហ្នឹងអូខេចុចកន្លែងហ្នឹងហើយគឺវាចូលមកដល់តម្រងមួយនេះពុកម៉ែបងប្អូនទាំងគ្នាអូខេហ្នឹងហើយអញ្ចឹងខ្ញុំនឹងប្រាប់មួយមួយងាយស្រួលទេអញ្ចឹងគឺកន្លែងទី1គឺដាក់លេខទូរស័ព្ទចិត្តអញ្ចឹងដាក់រហូតទៅដាក់កតុយប៉ុន្មានរហូតទៅប៉ុន្មានស្រែកពុកម៉ែបងប្អូនទាំងគ្នាទេអូខេហើយកន្លែងនេះគឺនេះពុកម៉ែបងប្អូនទាំងគ្នាសូមទសេអសរ4ខ្ទង់កន្លែងនេះទៅមានអសរអយើងបើសិនអសរហ្នឹងទូយើងសេទូទៅនេះយើងសេតាមរូបរាងអសរបស់គេដាក់ដែលដាក់ឲ្យហ្នឹងទៅហើយ6ហ្នឹងទៅអូខេហ្នឹងហើយគឺអាកន្លែងមួយនេះគឺលៃសាក្រុមហ៊ុនអូខេសាក្រុមហ៊ុនគឺយើងកុំតន់អាចុចកុំតន់អាចុចទាញយកកន្លែងនេះអូខេដាក់ជាអសរអង់គ្លេសឬក៏ជីដាក់ជាលេខក៏ស្រ័យពួកម៉ែបងប្អូនអ្នកនេះសំខាន់នឹងពេញនឹងហើយចាំទាញយកលេខព្រោះវាមានការកំណត់រយៈពេល1នាទីឲ្យយើងអញ្ចឹងយើងវាយលេខសម្ងាត់នឹងពេលដែលយើងចុចទាញកន្លែងនឹងហើយគឺខាងសារក្រុមហ៊ុនគឺគេនឹងផ្ញើសារទៅលាក់តាមលេខទូរស័ព្ទដៃដែលយើងបានដាក់ចូលទៅក្នុង account នឹងហើយអូខេ
នៅពេលដែលយើងបានលេខ6ខ្ទង់យកមកដាក់ឡើងនោះហើយយើងចុចចោះឈ្មោះទៅពោះហើយគឺវាលោតមកដល់តម្រងនេះគឺពុកម៉ាបងប្អូនទាំងគ្នាយកលេខទូរស័ព្ទដែលយើងដាក់នៅក្នុង account ថ្នោត new របស់យើងហ្នឹងហើយពាក្យសម្ងាត់ឲ្យយើងពេញមិញហ្នឹងយើងវាយបញ្ចូលឲ្យគ្រប់ទៅហើយចុចពាក្យថាចូលគណនីទៅទីតើនៅពេលដែលយើងចុចដាក់អញ្ចឹងហើយគឺយើងចូលមកដល់តម្រងមួយហ្នឹងអូខេអញ្ចឹងពុកម៉ាបងប្អូនទាំងគ្នាសូមចុចពាក្យថារបស់ខ្ញុំនេះហ្នឹងហើយនៅពេលដែលចុចចូលកន្លែងហ្នឹងហើយគឺកម្មវិធី Knot New បានអាប់ដេតថ្មីឡើងវិញឡយមែនទែនអូខេគឺមុនគឺអត់មានបែបហ្នឹងទេឥឡូវគឺវាមានការអាប់ដេតបានច្រើនអូខេអូខេហ្នឹងហើយនៅពេលដែលយើងចូលមកដល់កន្លែងនេះខ្ញុំប្រាប់ណារបស់ខ្ញុំហ្នឹងគឺKnot New បានអាប់ដេតឡើងវិញគឺឡយមែនទែនអូខេជាមួយនឹងកម្មវិធី Knot New ហ្នឹងហើយអ្វីដែលខ្ញុំចង់ប្រាប់ពុកម៉ែបងប្អូនទាំងគ្នាសូមកុំលេចមើលកន្លែង promotion របស់គេនេះអូខេអញ្ចឹងពុកម៉ែបងប្អូនទាំងគ្នាអាចចុចចូលកន្លែងនេះតែម្ដងចុចចូលទៅក្នុងហ្នឹងអូខេអញ្ចឹងពុកម៉ែបងប្អូនទាំងគ្នាសូមកុំលេចទៅមើលកន្លែងនេះមួយទៀតចុចចូលកន្លែងនោះមួយទៀតដើម្បីសម្រាប់សមាជិកថ្មីដែលគាត់ទំចោះឈ្មោះគាត់អាចចុចកន្លែងនេះបានគឺដំបូងគេfree ចំនួនចុច3ដងគឺយើងចុចម្ដងនិយាយទៅយើងនឹងទទួលបានកាក់ហើយបានលុយពីរជំរើសហ្នឹងអូខេអញ្ចឹងមិនដឹងថាបានប៉ុន្មានទេខ្ញុំក៏អត់ដឹងដែរអញ្ចឹងពុកម៉ែបងប្អូនទាំងគ្នាអាចចុចទៅព្រោះដោយសារខ្ញុំបានចុចរួចហើយអូខេចុចខ្ញុំបានលុយប៉ុណ្ណឹងហើយចំនួនលុយនៅផ្សេងទៀតមិនតែប៉ុណ្្នឹងទេអញ្ចឹងអាចចុចនៅកន្លែងនេះខ្ញុំប្រាប់ហ្នឹងអូខេចុចកន្លែងហ្នឹងគឺគេ free 3ដងអញ្ចឹងនេះគឺជាលេខកូដណែនាំរបស់ខ្ញុំតែម្ដងអូខេពុកម៉ែបងប្អូនទាំងគ្នាសូមចុចចូលកន្លែងហ្នឹងហើយនេះ complete បើសិនជាអត់ទាន់បានដាក់លេខកូដដងមកគឺពុកម៉ែបងប្អូនទាំងគ្នាចូលបំពេញចុចកន្លែងខ្មៅដៃនេះចុចកន្លែងខ្មៅដៃហ្នឹងយកលេខកូដរបស់ខ្ញុំទៅដាក់ទៅគឺជាការស្រាច់វាសារតែខ្ញុំបានដាក់លេខកូដរួចហើយអញ្ចឹងគឺខ្ញុំក៏អត់បានដាក់ទៀតដែរអញ្ចឹងនេះមួយទៀតខ្ញុំបានអញ្ជើញមិត្តភ័ក្តិបានមួយហើយហ្នឹងហើយគឺខ្ញុំប្រាប់មួយទៀតគឺជាមួយនឹងការ check in check in គឺដូចមុនអញ្ចឹងតែវាបានកាក់តិចទេអញ្ចឹងចុចកន្លែងហ្នឹងមកអញ្ចឹងនេះថ្ងៃទី1ឲ្យ10កាក់ថ្ងៃទី2ឲ្យ10កាក់ថ្ងៃទី3 20រហូតដល់ថ្ងៃទី7អញ្ចឹងគឺវាឡើងតាមនឹងឥឡូវខ្ញុំសូមចុចទទួល10កាក់សិនហ្នឹងហើយបន្ថែមនេះគឺជាកាក់របស់ខ្ញុំដែលខ្ញុំរកបានអូខេហ្នឹងហើយអញ្ចឹងវានឹងបដូរឲ្យ direct ហ្នឹងហើយអ្វីដែលសំខាន់ពុកម៉ែបងប្អូនទាំងគ្នាសូមចូលកន្លែងនេះនេះអញ្ចឹងយើងចូលកន្លែងហ្នឹងទៅអូខេគឺកន្លែងនេះគឺពុកម៉ែបងប្អូនទាំងគ្នាអាចមានឱកាសផ្សងសំណាងជាមួយនឹងការចុចសន្លឹកវាទៅនឹងតែយើងមានកាក់ដែរផងម៉ែបងប្អូនទាំងគ្នារហូតដល់មាន200កាក់តែម្ដងអូខេអញ្ចឹងយើងអាចផ្សងសំណាងបាន iPhone នេះអូខេឬក៏អាចបានកូនបាសឬក៏អាចបានកាក់ឬក៏អាចបានកាតអញ្ចឹងណាអូខេអញ្ចឹងគឺយើងមានឱកាសច្រើនអូខេនេះគេដាក់ប្រាប់យើងអូខេយើងយល់ព្រមអញ្ចឹងបើយល់ព្រមយើងសូមធ្វើការចុចទៅអូខេយើងបាន200កាក់មកវិញហ្នឹងហើយអញ្ចឹងបើយើងចង់ផ្សងសំណាងម្ដងទៀតក៏បានដែរអូខេនេះ
ចឹងចុចតែម្ដងទៅអូអរគុណអញ្ចឹងគឺខ្ញុំប្រាប់ពុកម៉ែបងប្អូនអ្នកគ្នាតែប៉ុណ្ណឹងហើយមួយទៀតនេះគឺពុកម៉ែបងប្អូនអ្នកគ្នាអាចធ្វើការប្រវល់ដើម្បីនេះធ្វើការយកកាក់ដែរអូខេអញ្ចឹងគឺខ្ញុំប្រាប់នេះបើសិនជានេះអាចចុចកន្លែងហ្នឹងទៅដើម្បីប្រវល់អូខេយើងមើលលក្ខខណ្ឌមកគេទៅយើងដាក់សោកខ្មែរស្រួលមើលអញ្ចឹងអូខេហ្នឹងហើយកន្លែងនេះកន្លែងដោលុយលុយរាយអូខេនេះ1ឡា2ឡាអញ្ចឹងគឺយើងអាចដោបានហើយកន្លែងនេះគឺវីដេអូចង់មើលអីក៏បានដែរហើយអ្វីដែលថ្មីមួយទៀតនេះប្លុកនេះយើងអាចមើលបានដូច TikTok អញ្ចឹងពុកម៉ែបងប្អូនអ្នកគ្នាឃើញទេយើងអាចមើលបាន TikTok វាជំនួស TikTok បានអូខេយើងមិនបាច់ទៅចូលឯណានៃមើលចាំបាច់មើល TikTok ទេគឺវាអាចមើលតាមនឹងបានអូខេហ្នឹងហើយ TikTok មិនគឺអញ្ចឹងជីវិតណៃអ្វីដែលខ្ញុំប្រាប់ពុកម៉ែបងប្អូនអ្នកគ្នាគឺមានច្រើនទៀតនេះគឺមានការកក់សំបុត្រឡានបញ្ចូលកាតទូរស័ព្ទឬក៏ដើរលេងក៏ដល់ព័ត៌មានអញ្ចឹងណាមានច្រើនណាពុកម៉ែបងប្អូនអ្នកគ្នាការអាប់ដេតឡើងវិញជាមួយនឹងកម្មវិធី Knot New ហើយមួយទៀតគឺនេះគឺជាកន្លែងកបោបលុយរបស់យើងនឹងចូលកន្លែងបោបលុយទៅនេះអូខេដល់ពេលដែលយើងចុចអាឡៃដែលខ្ញុំប្រាប់មិញហ្នឹងគឺវាទទួលបានប៉ុណ្នេះហើយចំនួនដែលវាអាចដកបានគឺចាប់ពីចំនួន10ដុល្លាររហូតដល់100ដុល្លារអញ្ចឹងណាអូខេហ្នឹងហើយនេះគឺជាកបបលុយរបស់ខ្ញុំខ្ញុំអត់តបានលុយអីមកកាក់មួយសែនទេពីកម្មវិធីហ្នឹងអញ្ចឹងពួកម៉ែបងប្អូនអ្នកគ្នាកុំភ្លេចជួយដាក់ដៃកូនខ្ញុំម្នាក់មួយផងដើម្បីរកលុយជាមួយនឹងកម្មវិធី Knot New ម្ដងទៀតជាមួយនឹងការ promotion របស់កម្មវិធី Knot New ហ្នឹងហើយចឹងខ្ញុំមានតែប៉ុណ្្នឹងទេសម្រាប់ការណែនាំពុកម៉ែបងប្អូនតោះគ្នាជាមួយនឹងកម្មវិធីខ្មែរចាស់ហើយតែម្ដងនេះជាការ promotion ចិត្តដល់ឱកាសបនអំទូខាងមុខនោះចឹងកម្មវិធី Knot New បានត្រឡប់មកវិញជាមួយនឹងការ promotion ធំមែនទែនរហូតដល់លុយ100,000ដុល្លារតែម្ដងអូខេចឹងខ្ញុំមានតែប៉ុណ្្នឹងទេកុំភ្លេចជួយដាក់លេខកូនខ្ញុំម្នាក់មួយផងពុកម៉ែបងប្អូនតោះគ្នាហើយបើសិនជាមានសមាជិកថ្មីមិនទាន់ជួយបាន subscribe អូខេកុំភ្លេចជួយ subscribe អ្នកមួយដើម្បីទទួលបានវីដេអូដែលថ្មីថ្មីដែលខ្ញុំផុសជារឿងរាល់ថ្ងៃតែម្ដងអូខេហ្នឹងហើយកុំភ្លេចជួយដាក់សញ្ញាកណ្ដឹងផងហ្នឹងហើយអូខេអញ្ចឹងបើសិនជាចូលចិត្តវីដេអូនេះកុំភ្លេចជួយ share ដើម្បីឲ្យមិត្តភ័ក្ដិរបស់យើងដឹងទាំងអស់គ្នាជាមួយនឹងកម្មវិធី Knot New ហើយកុំភ្លេចរកលុយជាមួយនឹងកម្មវិធី Knot New ទាំងអស់គ្នាតែម្ដងអូខេអញ្ចឹងខ្ញុំមានតែប៉ុណ្្នឹងទេជួបគ្នានៅវីដេអូថ្មីបន្តទៀតអូខេ